សាមានតែកូនចៅសាច់ញាតិពូជអម្បូអាប់រ៉ាហាំមិនមែនជាអេសក្លាសៀមិនមែនជាជ្រុយទេក្រុមសាហេប្រឺថ្វាយបង្គំព្រះយេហូវ៉ាពេលនេះអត់ទាន់មានក្រឹតវិន័យទេអញ្ចឹងក៏ចូលមកដល់លោកម៉ូសេអើឥឡូវយើងមកដល់នេះសិនពួកអម្បូរបស់អ៊ីស្រាអែលពួកទាំង12នោះមកទឹកដីអេស៊ីបណាឥឡូវចូលអេស៊ីបជិតតែជិតចូលទៅដល់នេះទីទៅមកទីសិនខ្ញុំមិនតន់ទៅដល់ម៉ូសេកោយទេលោកម៉ូសេសនៅម៉ូសេសនេះហើយដែរពូជមនុស្សកើតមកពីអាដាមពីអេវ៉ាមកយើងដឹងហើយរឿងអស់ទៅនឹងសក្តិដៃ14ឥឡូវក៏ដល់ចាយចាយតិច paradise ដែលយើងឬក៏អង់គ្លេសនេះមានន័យថាម៉េច paradise ហើយពាក្យនោះមកពីណាមកខ្មែរថាម៉េចឋានបរមសុខជូហេវិនទៅវាម៉េចអូខេបាក់អធិប្បាយអស់ហើយparadise នេះគឺជាពាក្យ Persian សួនច្បារតែវាឆាទៀតចាក់ធ្លាក់ចុះរបស់អាដាមអេវ៉ាបណ្ដាសាសក្តីសន្យាដើម្បីសងគ្រោះអាដាមអេវ៉ាតនកម្មបណ្ដាសាដេញចេញពីសួតច្បាប់អេតែនដឹងអស់ហើយរឿងនឹងខ្លីៗឬរ៉ូម៉ូសេវាមិនឃើញខាងក្រោយនេះអត់ទេមែនទេហើយយើងមកដល់សម័យម៉ូសេសេចក្តីតាំងសញ្ញាសេចក្តីតាំងសញ្ញាគឺរបស់ពួក Reformed ពួក Presbyterian ចូលចិត្តជឿលើសេចក្តីតាំងសញ្ញាសេចក្តីតាំងសញ្ញាសេចក្តីតាំងសញ្ញាបានចែកចាយខ្លះហើយឥឡូវចូលមកដល់ម៉ូសេរត់ឃើញយ៉ាងរត់ឃើញយ៉ាងបង្ហាញតើតើរត់ឃើញនៅទៅណាដល់អេស៊ីបនេះគាត់តែឃើញយ៉ូស្វេបោដេវីតយ៉ូស្វេមកអូនេះហើយឃើញយើងចាប់ផ្លឹកសិក្សាពីកន្លែងម៉ូសេទីហោស្ថានដែលគាត់និយាយបញ្ជាក់ថាភ្នំស៊ីណាយហ្នឹងយើងមិនដឹងមួយណាទេភ្នំស៊ីណាយវាវែងហើយវាសប្ងៃហ្នឹងវានៅក្នុងទឹកដីសាអ៊ូឌីអារ៉ាប៊ីគេមិនឲ្យយើងគ្រីស្ទានឲ្យអ្នកប្រាជ្ញទៅសិក្សាស្រាវជ្រាវទេអាហ្នឹងជាបញ្ហាទឹកដីមូស្លីមទឹកដីនេះគេមិនឲ្យយើងទៅសិក្សាស្រាវជ្រាវទេជីករោខ្វះកាយរោសំណល់បាក់បែក
និយាយរឿងរបស់យើងគឺលោកម៉ូសេលោកម៉ូសេព្រះបានប្រទានក្រឹត្យវិន័យឯងលោកម៉ូសេហើយឲ្យលោកម៉ូសេសរសេរប្រវត្តិដែលតពីអាដាមអេវ៉ាមកហើយបើយើងមើលជីវិតមើលអាយុកាលរបស់ពួកនឹងពីអាដាមអេវ៉ាតមកគឺតពួកនោះអាយុវែងអាយុវែងចេះប្រាប់តគ្នាមកមកដល់កូនអាដាមអេវ៉ាកាអ៊ីនអេបលទីទៅតមកដល់កូនចៅពួកនោះមកដល់អេណូអេណូអេបន្តមកដល់កូនទៀតទៅហេមសាំសាក់ឆាប់យ៉ាហ្វែតទៅតមកទៀតមកដូចជាសាច់រឿងនេះវាអត់ដាច់ទេដំណើរតគ្នានឹងគេហៅថា oral tradition អត់ទៅបានសរសេរកំពីដល់ឡើយទេហើយភាសាហេប្រឺនឹងពេលណាដែលចាប់ដើមប្រើភាសាហេប្រឺពេលណាហេប្រឺនឹងជាមានជាតួអក្សរមានជាស្រៈមានជានេះអូខេហើយភាសាណាដែលមុនភាសាហេប្រឺហេប្រឺនឹងគេហៅថាភាសាសេម៉ាទិកសេម៉ាទិកសេម៉ាទិកនឹងគឺសេមហ្នឹងកូននៅអេហ្នឹងគេហៅថាសេម៉ាទិក language ហ្នឹង languages ហ្នឹងពីសាសមួយចំនួនដែលពូជអំបោប្រើភាសានឹងហេប្រឺភាសាអារ៉ាប់កាណាន់កាណាន់ក៏ប្រើភាសាហេប្រឺខ្លះដែរអាខៃឌីអេសអេមួយចំនួននឹងដែលជាគ្រួសារនៃភាសាហេប្រឺអូខេដូច្នេះអត់តមានកំពីធរានឹងទេធរានឹងភាសាហេប្រឺកំពីធរានឹងគឺកំពីទាំង5របស់លោកម៉ូសេពួក prophet Nehim Esai Nehemia Ezekiel ហើយគេបាក់អ្នកប្រាជ្ញយើងខាងព្រះកំពីនេះគេបែងចែកទៅជាclassification ឲ្យស្រួលរៀបចំឲ្យស្រួលយល់គឺជា major prophets minor prophets major prophet ហ្នឹងមានន័យថាម៉េចគឺមិនមែនន័យថាទេវហោរាហ្នឹងវាធំវាសំខាន់អីទេប៉ុន្តែសេចក្តីទំនាយហ្នឹងវាសកល globalize global វានៅបន្តទៅទៀតមួយចំនួនបានសម្រេចមួយចំនួនមិនទាន់បានសម្រេចទេទោះជាហោរាដែលសំខាន់ហ្នឹងគឺអេសាយនេហេមៀអេសេគីលដានីយ៉ែលអីហ្នឹងបទចម្រៀងហ្នឹងវានឹងត្រូវកើតឡើងនៅពេលសម័យក្រោយតាក់ទងដល់កម្ពីវិវរណៈហើយម៉ាញ់ប្រូហ្វេតតូចៗហ្នឹងដែលមិនគ្រាន់តែជាបទចម្រៀងសម្រាប់មួយរយៈពេលនៅទៅនោះហើយក៏បានផុតចាប់អស់ទៅដោយអេម៉ូសដោយអីនោះវាចាប់អស់តាំងពីហ្នឹងទៅហើយបើមានពេលចូលទៅដល់រឿងនេះដែលសំខាន់ត្រង់ណាមិញត្រង់រឿងដែលគ្រីស្ទៀនចូលចិត្តប្រើដកស្រង់រូម៉ឺណូតសិននៅកំពីរបាក្សត្រខ្សែទី7ជាខ្សែរបាក្សត្រតខ្សែទី2ចំពោះ7ខ14បើរិះអញស្វ័យរតនាមិញក៏ទុកនោះហ្នឹងហើយរបាក្សត្រខ្សែទី2ចំពោះ7ខ14នេះបើវងកញ្ចក់តិចចាំថ្ងៃនិយាយឲ្យខ្លីថ្ងៃក្រោយចាំបន្ថែមទៀតរបាក្សត្រខ្សែទី2ចំពោះ7ខ14តំព័រ589នោះបារះអញគេ
េបន្ទាបខ្លួនហើយអធិដ្ឋានរមុខអញនោះអញនឹងស្ដាប់ពីលើឋានសួគ៌ហើយនឹងអត់ទោសអំពើបាបរបស់គេណាចាំប្រោះដីអីគេឲ្យបានជាអីចឹងទៅលើយើងបើកកពីមើលចាំតែមកទៅនោះបារិះអញដែលបានហៅតាមឈ្មោះអញគេបន្ទាបខ្លួនហើយអធិដ្ឋានរកមុខអញព្រមទាំងងាកបែកចេញពីផ្លូវអាក្រក់របស់គេនោះអញនឹងស្ដាប់ពីលើឋានសួគ៌ហើយនឹងអត់ទោសអំពើបាបរបស់គេទាំងមើលស្រុកគេឲ្យជាផងទី2របាក់ស័កខ្សែទី2កាលណាយើងចាប់ដើមមើលកពីយើងសួរខ្លួនយើងសំណួរឥឡូវចែកចាយចំណេះវិជ្ជាខាង journalism អ្នកកសែត